អក្គុណអបអរម្ចេះបន្តទៅទៀតបងប្អូនអរលោកដែលមានព្រៃកម្ពីសំបានបើកដល់កម្ពីទំលុកបង្កើចម្ពុ107កម្ពីទំលុកបង្កើចម្ពុ107ខ្ញុំអានខ19និងខ20បងប្អូនអរលោកអាចនឹងផ្ទៀងតាមជាមួយខ្ញុំគ្រីនោះគេអំពាវនាវដល់ព្រះយេហូវ៉ាដោយសេចក្តីវេតនីរបស់គេ ឲ្យត្រួងក៏ប្រុសឲ្យរួចពីសេចក្តីលំបាក់នោះត្រួងចាត់ព្រះបន្ទូលទៅប្រុសគេឲ្យជាក៏ដោះឲ្យគេរួចពីសេចក្តីវិនាសសូមបានសម្រុំចិត្តអធិដ្ឋានដើម្បីនឹងសូមប្រពរព្រះក្នុងការដែលយើងនឹងសិក្សាព្រះបន្ទូលព្រះជាមួយគ្នានៅពេលនេះព្រះយេស៊ូវឲ្យបង្គំអរព្រះគុណដល់ព្រះអង្គនៃទ្រង់ប្រទានដល់បង្គំយើងខ្ញុំបានរំលឹកពេលនៅថ្ងៃនេះជួបជុំគ្នាថ្វាយបង្គំព្រះអង្គ សូមព្រះអង្គបានគង់ជាអធិបតីហើយសូមទ្រង់បានសព្រតីមានបន្ទូលមកដល់ចិត្តបងគុំយើងខ្ញុំតរខ្លួនម្នាក់ៗតាមរយៈការសិក្សាព្រះបន្ទូលព្រះអង្គនៅពេលនេះទូលបង្គំអរព្រះគុណដល់សោម៉ាទីឋានទូលថ្វាយគ្រប់ការទាំងអស់ក្នុងព្រះនាមដ៏មានអំណាចព្រះជេស្តានៃព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនមនុស្សជាច្រើនបានខំស្វែងរកសេចក្តីសិក្សាន ចង់បានសេចក្តីសុខសានហើយអតិថានសម្រ uh... ាប់សេចក្តីសុខសានតែសេចក្តីសុខសានឬសន្តិភាពនៃចិត្តដ៏ពិតគឺមាននៅក្នុងការសិក្សាព្រះបន្ទូលព្រះអំណាចព្រះចេស្តានៃព្រះគឺជាព្រះបន្ទូលព្រះបើអស់លោកបងប្អូនចង់បានអំណាចព្រះចេស្តាគឺរកបានក្នុងព្រះបន្ទូលព្រះ ថ្ងៃនេះខ្ញុំចង់ឲ្យបងប្អូនទៅលោកបានសិក្សានៅមេរៀន1ដែលមានចំណងជើងថាអំណាចព្រះចេស្តានៃព្រះបន្ទូលព្រះតើអ្វីខ្លះជាកត្តាសំខាន់សំខាន់ដែលបញ្ជាក់ឲ្យយើងបានដឹងនៅអំណាចព្រះចេស្តានៃព្រះបន្ទូលព្រះទី1សូមបានមើលអំពីការតែងនិពន្ធនៃព្រះបន្ទូលព្រះ ស so, យើងបានមើលនៅក្នុងប័តកម្ពីធីម៉ូថេខ្សែទី2ចំពុក3បងប្អូនរបស់យើងដែលមានព្រះគម្ពីរអាចនឹងបើកទៀងជាមួយខ្ញុំធីម៉ូថេខ្សែទី2ចំពុក3ខ្ញុំអានខ16និងខ17គ្រប់ទាំងប័តកម្ពីគឺជាព្រះទ្រង់បានបញ្ចេញព្រះវិញ្ញាណបណ្ដាលឲ្យតែងទីក៏មានប្រយោជន៍សម្រាប់ការបង្រៀនការរំលឹកឲ្យដឹងខ្លួន ការប្រដៅតម្រង់និងការបង្ហាត់ខាងឯសេចក្តីសេចក្តិរិតដើម្បីឲ្យអ្នកសំណប់របស់ព្រះបានគ្រប់លក្ខហើយមានគ្រប់ទាំងចំណេះសម្រាប់នឹងធ្វើការល្អគ្រប់មុខព្រះបន្ទូលព្រះជាមូលដ្ឋានគ្រឹះនៃជំនឿគ្រីស្ទបរិស័ទជំនឿកើតឡើងដោយសារឮហើយដោយឮនោះគឺឮព្រះបន្ទូលព្រះ ដែលអស់លោកបងប្អូនហើយនឹងខ្ញុំជឿព្រះគឺដោយសារឫនៅព្រះបន្ទូលព្រះមនុស្សมันអាចស្គាល់ព្រះมันអាចនឹងស្គាល់ព្រះハរតេយព្រះឬស្គាល់នៅផែនការរបស់ផងព្រះដោយគ្មានព្រះបន្ទូលព្រះនោះឡើយដើម្បីឲ្យមនុស្សអាចនឹងស្គាល់ព្រះស្គាល់ព្រះハរតេយព្រះស្គាល់ផែនការរបស់ផងព្រះសម្រាប់មនុស្សព្រះបានប្រទាននៅ ព្រះបន pues ្ទូលរបស់ភពព្រះដែលព្រះមាញនបោសត់បានឲ្យអ្នកសំណប់របស់ភពព្រះគឺអ្នកដែលឆ្លាញ់ព្រះបានសរសេរកត់ទុកនៅព្រះបន្ទូលព្រះសម្រាប់ឲ្យមនុស្សបានដឹងខ្ញុំអានឡើងវិញនៅក្នុងខនេះគ្រប់ទាំងបទគម្ពីរគឺជាព្រះទ្រួងបានបញ្ចេញព្រះវិញ្ញាណបណ្ដាលឲ្យតែងទីក៏មានប្រយោជន៍សម្រាប់ការបង្រៀនការរំលឹកឲ្យដឹងខ្លួនការប្រដៅតํារង នឹងការបង្ហាត់ខាងឯសេចក្តីសច្ចរិតដើម្បីឲ្យអ្នកសំណប់របស់ព្រះបានគ្រប់លក្ខហើយមានគ្រប់ទាំងចំណេះសម្រាប់នឹងធ្វើការល្អគ្រប់មុខព្រះបន្ទូលព្រះបានកត់ទុកមកជាភាសាដើមមានភាសា Hebrew ភាសា Greek និងភាសា Aramaic បច្ចុប្បន្ននេះព្រះបន្ទូលព្រះបានបកប្រែ ចំនួន704ភាសាកើតមកត្រឹមខែ9នៅក្នុងឆ្នាំ2020គឺបានបកប្រែចំនួន704ភាសាដែលបកប្រែទាំងព្រះកម្ពីសញ្ញាចាស់និងព្រះកម្ពីសញ្ញាថ្មីគឺជាភាសាដែលមានក្នុងពិភពលោកទាំងមូលដើម្បីឲ្យមនុស្សគ្រប់ជាតិគ្រប់ភាសាដែល រស់នៅលើផែនដីមានលទ្ធភាពដើមបីនឹងស្គាល់ព្រះស្គាល់ផែនការរបស់ផងព្រះដែលទ្រង់មានសម្រាប់មនុស្សនៅក្នុងភាសាខ្មែរយើងព្រះបន្ទូលព្រះបានបកប្រែបោះពំផ្សាយជាដំបូងនៅក្នុងឆ្នាំ1954ដោយពេស្កៈជុនក្នុងគណៈនិកាយប្រូតេស្តង់ហើយក្រោយមកនៅក្នុងឆ្នាំ1997 ក៏បានបោកប្រេជាភាសាខ្មែរដឹកនាំដោយសង្កាត់កាតូលិកដែលព្រះបូស័កខ្មែរត្រូវតែមានការប្រុងប្រយ័ត្នក្នុងការជ្រើសរើសព្រះកម្ពីជាព្រះមន្តူព្រះដែលបោកប្រែមកជាភាសាខ្មែរដើម្បីនឹងអានហើយនឹងសិក្សាឲ្យត្រូវនឹងជំនឿនៅក្នុងនិកាយរបស់ផងខ្លួន មនុស្សអាចដឹងពីសេចក្តីសំគ្រោះរបស់ផងព្រះដោយសារព្រះមន្តူព្រះមនុស្សអាចនឹងដឹងពីផែនការរបស់ផងព្រះសម្រាប់មនុស្សក៏ដោយសារព្រះមន្តူរបស់ផងព្រះមនុស្សក៏អាចដឹងពីព្រឹត្តិការណ៍អនាគតនៃពិភពលោកក៏ដោយសារព្រះមន្តူព្រះព្រះមន្តူរបស់ផងព្រះគឺព្រះវិញ្ញាណបរិសុទ្ធបានបណ្តាលឲ្យមនុស្សបានកាត់ទុក នៅព្រះបន្ទូលរបស់ផងព្រះគឺកត់ទុកនៅក្នុងសិពៅ1ដែលយើងហៅថាព្រះគម្ពីរប៊ីបដែលយើងប្រើជាព្រះបន្ទូលរបស់ផងព្រះព្រះបន្ទូលព្រះដែលមានអំណាចប្រគេសដាគឺមិនមែនដោយប្រាជ្ញាមនុស្សដែលជាអ្នកនិពន្ធនោះទេប៉ុន្តែគឺដោយព្រះវិញ្ញាណបរិសុទ្ធរបស់ផងព្រះដែលជាអ្នកនិពន្ធឲ្យព្រះអង្គឲ្យមនុស្សបានកត់សរសេរ នៅអវ័យដែលព្រះអង្គទ្រួងបានប្រាប់ឲ្យកតទុកមកជាលិលាអាសរទី2សូមបានមើលពីគុណសម្បត្តិនៃព្រះបន្ទូលព្រះសូមបានមើលនៅក្នុងបទកម្ពីហេព្រើរចំពូក4កម្ពីហេព្រើរចំពូក4ខ12ហើយនិងខ13ពីព្រោះឯព្រះបន្ទូលនៃព្រះនឹងរសនៅហើយពូកាយផង ក៏មុតជាងដៅណាមានមុខពីរទាំងឆ្លុះចូលទៅតលតែកាត់ប្រលឹងនិងវិញ្ញាណហើយសញ្ញានិងខួឆ្អឹងដាច់ពីគ្នាទាំងពិចារណាអស់ទាំងគំនិតដែលចាត់គិតហើយដែលសម្រេចដែរគៀនអវយវកើតមកដែលត្រួងតូតមិនឃើញនោះឡើយគឺគ្រប់ទាំងអស់នៅជាអក្រាតហើយចំហនៅចម្ពោះ ប្រណិតនៃព្រះដែលយើងរាល់គ្នាត្រូវរොបរៀបទាំងអស់ទូលឆ្វាយទ្រូងនេះគឺមានចែងទុកនៅក្នុងបទគម្ពីរ Hebrews ជំពូក4ខ12និងខ13នៅក្នុងជីវិតប្រចាំឆ្ងាយដែលយើងរស់នៅលើផែនដីនេះកាលណានិយាយពីសត្វស្លាប់ហៅលើអាការៈគឺយើងឃើញមានចរើនប្រភេទប៉ុន្តែមានសត្វស្លាប់មួយប្រភេទ ដែលយើងតែងតែទទួលស្គាល់ថាវាជាសัตว์ដែលមានកម្លាំងខ្លាំងហើយឈ្នះឬសัตว์ស្លាបឯទៀតគឺជាសัตว์អិនត្រីពេលខ្លះយើងឃើញតាមរូបភាពឯកសារយើងឃើញវាចាប់ត្រីនៅក្នុងទឹកហើយពេលខ្លះវាទៅចាប់ត្រីនោះត្រីនោះវាធំវាមើលឃើញនៅក្នុងទឹកហើយវាចាប់ត្រី ហើយត្រីនេះក៏ជ្រមុជវាទៅក្នុងទឹកហើយយើងតែងតែគិតថាសัตว์ឥន្ទ្រីនោះគឺវាត្រូវមានបញ្ហាពីព្រោះវាត្រូវជ្រមុជទៅក្នុងទឹកប៉ុន្តែมันอยู่ประมาณឃើញវាខំរលាស់ស្លាប់របស់ផងវាហើយហើយចេញពីទឹកមកមានជើងទាំងជាប់ត្រីមកជាមួយផងដែលវាមានកម្លាំងយ៉ាងនេះឆ្នោ គឺដោយសារវានៅនោះប៉ុន្តែបើសិនជាវាស្លាប់ទៅនោះវាអត់មានកម្លាំងយ៉ាងដូចនោះទេហើយជាមួយគ្នានៅក្នុងចំណោមសัตว์ជើង4មានសัตว์មួយប្រភេទដែលយើងរាប់ថាជាសัตว์ដែលមានកម្លាំងនៅក្នុងចំណោមសัตว์នោះគឺមានសัตว์តោឬក៏មានសัตว์ខ្លាហើយនៅក្នុងចំណោមសัตว์ខ្លាក៏មានសัตว์ខ្លាច្រើនប្រភេទ ហើយបើសិនជាអស់លងបងប្អូនមើលគឺវាមានកម្លាំងហើយវារត់លឿនដើម្បីនឹងចាប់សัตว์ไอទៀតដើម្បីជាចំណីរបស់ផងវាហើយពេលខ្លះវាជើង៤ប៉ុន្តែវាអាចនឹងឡើងលើដើមឈើហើយវារត់លើដើមឈើហើយពេលខ្លះយើងឃើញវាអាចនឹងហែលនៅក្នុងទឹកហានហើយពេលខ្លះយើងឃើញវាចាប់បានសัตว์មួយជាចំណីអាហាររបស់ផងវាហើយ វាអាចនឹងពอมសัตว์នោះយកទៅដាក់នៅលើដើមឈើដើម្បីវា C ជាចំណីอาหารវានៅលើដើមឈើនោះនៅពេលដែលយើងមើលពីសកម្មភាពទាំងអស់នោះយើងអាចនឹងឃើញថាវាខ្លាំងប៉ុន្តែវាខ្លាំងនៅពេលដែលវានៅរសបើវាងប់ទៅវាអាចមានលទ្ធភាពនឹងធ្វើទាំងអស់នោះបានទេ កាលណានិយាយពីព្រះមន្តូលរបស់ផងព្រះព្រះមន្តូលរបស់ផងព្រះមានអំណាចមានប្រិយចេស្តាហេតុអ្វីពីព្រោះជាព្រះមន្តូលរស់បានជានៅក្នុងខ7នេះបានបញ្ជាក់ឲ្យយើងបានដឹងថាពីព្រោះអែព្រះមន្តូលនៃព្រះនោះរស់នៅព្រះមន្តូលព្រះរស់នៅបើព្រះមន្តូលព្រះស្លាប់បាត់ទៅគឺអត់មានអំណាចប្រិយចេស្តាទេ ប៉ុន្តែអំណាចវិជេសនានៃព្រះមន្តူព្រះពីព្រោះព្រះមន្តူព្រះរសនៅឲ្យខ torch ពាក្យជាបន្ទប់ហើយពូកាយផងរសនៅហើយពូកាយក៏មុតជាងដៅណាមានមុខពីរមិនមែនមុតដូចដៅមានមុខពីរទេប៉ុន្តែនៅក្នុងខគំពីរនេះក៏មុតជាងដៅណាមានមុខពីរទាំង ស៊ុះចូលទៅទាល់តែកាត់ប្រលឹងនិងវិញ្ញាណហើយសម្លាក់នឹងឃួជាង្កដាក់ពីគ្នាទាំងពិចារណាអស់ទាំងគំនិតដែលຈັດកិត្តហើយដែលសម្រេចដែរព្រះមន្តូលរបស់ផងព្រះដែលមានអំណាចប្រាជ្ញាពីព្រោះជាព្រះមន្តូលដែលរស់ព្រះដែលមានព្រះមន្តូលហើយព្រះមន្តូលព្រះអង្គទ្រង់រស់ពីព្រោះ ព្រះអង្គជាព្រះដែលទ្រង់រស់ទ្រង់គង់តាំងពីអតកាលជំនិករហូតដល់អតកាលជំនិកទ្រង់ជាព្រះដែលបង្កើតផ្ទៃមេឃនិងផែនដីហើយបើសិនជាអស់លោកបងប្អូនសិក្សាមើលពីភពដែលមាននៅក្នុងលំហអាកាសដែលជាស្នាព្រះហស្តរបស់ព្រះអង្គបើសិនអស់លោកបងប្អូនអាចនឹងទៅទួលស្គាល់ថាព្រះអង្គទ្រង់ពូកែមែនទ្រង់មានអំណាចពិសេស្ដាហើយបើសិនជាអស់លោកបងប្អូន សិក្សាពីស្នាព្រះហររបស់ផងប្រងអស់លោកបងប្អូនអាចទៅទួលស្គាល់នៅអํานาចព្រះចេស្តារបស់ផងព្រះដែលទ្រង់ពូកែនៅក្នុងបទគម្ពីរលូកកាបានចែងប្រាប់ឲ្យយើងបានដឹងថាព្រះបានបង្កើតរបស់សពសារពើមកដោយសារព្រះមន្ទូលព្រះអង្គមានមន្ទូលហើយក៏កើតមកអស់លោកបងប្អូនហើយនេះខ្ញុំដែលយើងຮູ້នៅ គ yep ឺយើងត្រូវការព្រះបន្ទូលព្រះដើម្បីនឹងរសទាំងជីវិតដែលយើងរសនៅក្នុងជីវិតខាងសាច់ឈាមទាំងជីវិតដែលយើងត្រូវរសនៅឬក៏យើងកំពុងរសនៅក្នុងជីវិតខាងឯព្រលឹងវិញ្ញាណគឺយើងត្រូវការព្រះបន្ទូលរបស់ព្រះដែលជាព្រះបន្ទូលរសហើយពួកកែនៅក្នុងបទគម្ពីរម៉ាថាយជំពូក4នៅក្នុងខ4បងប្អូនរបស់លោកដែលមានព្រះគម្ពីរសូមបានបើក ទៀងជាមួយខ្ញុំម៉ាថាយចំពុះ4នៅក្នុងខ4តែមានបន្ទូលប្រាប់ថាមានសេចក្តីចែកຕົកមកដូចនេះមនុស្សមិនមែនรู้ដោយសារតែនំប៉័ងប៉ុណ្ណោះទេគឺรู้ដោយសារគ្រប់ទាំងព្រះបន្ទូលដែលចេញពីព្រះអង្គព្រះមកដែរយើងรู้នៅយើងត្រូវការรู้ក្នុងជីវិតខាងសច្ចាញយើងក៏ត្រូវការรู้ ក្នុងជីវិតខាងឯព្រះលឹងវិញ្ញាណបានជឿនៅក្នុងខគម្ពីរនេះប្រាប់ថាមនុស្សមិនមែនរសដោយសារតែនុមប៉ាំងប៉ុណ្ណោះទេគឺរសដោយសារគ្រប់ទាំងព្រះបន្ទូលដែលចេញពីព្រះអស់ព្រះមកដែរអំណាចព្រះចិษฐានៃព្រះបន្ទូលព្រះពីរព្រះបន្ទូលរសព្រះបន្ទូលពូកាយព្រះបន្ទូលមុតហើយនៅក្នុងខនេះបានបញ្ជាក់ថាមុតចូល គឺព្រះបន្ទូលមុតធ្លុះទៅដល់ព្រលឹងរបស់ផងមនុស្សទៀតខ្ញុំអានឡើងវិញនៅក្នុងបទកម្ពីヘブルចំពូក4នៅក្នុងខ12កមុតជាងดาวណាមានមុខ2ទាំងធ្លុះចូលទៅទាល់តែកាត់ព្រលឹងនិងវិញ្ញាណហើយសញ្ញានិងខួរឆ្អឹងដាច់ពីគ្នាទាំងពិចារណាអស់ទាំងគំនិតដែលចាត់គិត ហើយដែលសម្រាប់ដែរគ្មានចិត្តណាដែលរឹងគ្មានប្រលឹងណាដែលငងឹតដែលព្រះបន្ទូលព្រះមិនអាចនឹងកាត់ធ្លុះចូលទៅដល់នោះទេហើយໃນក្នុងខ13ក៏បានបញ្ជាក់ថាគ្មានអវ័យដែលតូតមិនឃើញនោះទេគ្រប់ទាំងអស់ នៅជាអក្រាតនៅក្នុងខនេះគ្មានអ្វីកើតមកដែលទ្រង់តតមិនឃើញនោះឡើយគឺគ្រប់ទាំងអស់នៅជាអក្រាតហើយចំហរនៅចំពោះព្រះនេតនៃព្រះដែលយើងរាល់គ្នាត្រូវរាប់រៀបទាំងអស់ទូលថ្វាយទ្រង់គ្មានអ្វីដែលពិសេសលើជាងព្រះមន្តੂព្រះក៏គ្មានអ្វីដែលមានអំណាចលើជាងព្រះមន្តੂព្រះក៏គ្មានអ្វីដែលពូកែ លើជាងព្រះមន្តូលរបស់ផងព្រះអស់លោកបងប្អូនហើយនិងខ្ញុំយើងត្រូវការព្រះមន្តូលរបស់ផងព្រះសម្រាប់ជីវិតរស់នៅរបស់ផងយើងបានជាងយើងត្រូវការមានការប្រុងប្រយ័ត្នក្នុងការដែលសិក្សាព្រះមន្តူព្រះក្នុងការដែលអានព្រះមន្តူព្រះគឺត្រូវជ្រើសរើសព្រះមន្តូលព្រះដែលបោកប្រែមកជាភាសាខ្មែរព្រះមន្តូលដែលបោកប្រែណាមួយដែលត្រឹមត្រូវគុំអោយយើងសិក្សាទៅដែលនាំអោយ ខុសនឹងសេចក្តីពិតខុសនឹងជំនឿដែលព្រះអង្គសាត្រតិឲ្យយើងបានជឿដល់ព្រះអង្គទី3យើងមើលពីសមត្ថភាពនៃព្រះមន្តូលព្រះសឹងបានមើលនៅក្នុងបត្រគម្ពីកិច្ចការជំពុ២កិច្ចការជំពុ២ខ្ញុំអាននៅក្នុងខ37កាលគេបានលឺនោះគេមានសេចក្តីចាក់ចោចក្នុងចិត្តក៏សួរពេត្រុស នឹងពួកសាវកអាយទិតាបងប្អូនអើយតើយើងខ្ញុំត្រូវធ្វើដូចម្ដេចគេលឺព្រះមントゥព្រះដែលលោកសាវកបេត្រុសនិងសាវកអាយទិតបានប្រកាសទៅហើយនៅពេលដែលគេលឺព្រះមントゥព្រះបានចាក់ចុចក្នុងចិត្តគេហើយគេក៏បានសួរបេត្រុសនិងពួកសាវកអាយទិតាបងប្អូនអើយតើយើងខ្ញុំត្រូវធ្វើដូចម្ដេច បច្ចុប្បន្ននេះបងប្អូនអើលោកហើយនឹងខ្ញុំយើងរស់នៅក្នុងសម័យមួយដែលវិទ្យាសាស្ត្រជឿនលឿនដោយសារប្រាជ្ញារបស់ប្រ hom មនុស្សដែលធ្វើការជាច្រើនដែលយើងសឹងតែមិនជឿនៅពេលដែលយើងឮឬក៏យើងឃើញនឹងភ្នែកផងនៅក្នុងសង្គ្រាមដែលប្រយុទ្ធទាស់នឹងគ្នាមានមកខាងបាញ់មីស៊ីល ដើម្បីកម្ទេចនៅមកខាងទៀតប៉ុន្តែមកខាងទៀតគេផលិតនៅរូកកែតដើម្បីនឹងទប់មីសែលនឹងកុំឲ្យវាធ្លាក់មកឲ្យខូចឋានកន្លែងរបស់ពួកគេទីតាំងរបស់ពួកគេហើយគេបាញ់រូកកែតដើម្បីនឹងឲ្យវាកម្ទេចមីសែលនៅលើអាកាសនោះបើមិនជីឲ្យបងប្អូនមើលអ្នកដែលបាញ់មីសែលទៅមិនដែលប្រាប់ថាបាញ់ម៉ោងប្រមាណបាញ់ចំនួនប្រមាណទេ ពន្តែរូកែកដែលទៅទុបនោះគឺវាដឹងថាបាញ់ម៉ងប្រមាណហើយវាបាញ់មកទីណាខ្លះហើយអាចកំតិចនៅលើអាកាសបាននេះជាពេលដែលយើងຮູ້នៅក្នុងសម័យមួយដែលបញ្ជាក់ថាវិជ្ជាសាស្ត្រជឿនលឿនប្រាជ្ញារបស់ផងមនុស្សដែលយើងសឹងតែមិនជឿផងប៉ុន្តែគឺជាការដែលមាននៅលើពិភពលោកយើងនេះជាមួយគ្នា បងនិយាយពីរូបកាយរបស់ផងមនុស្សយើងគឺមនុស្សអាចនឹងកែសម្ភាររបស់ផងមនុស្សពេលខ្លះសក់ខ្មៅគេលាបឲ្យទៅជាពណ៌ខៀវយើងមើលចំអ្នកណឹងមិនតែសក់ខៀវសក់លឿងសក់បៃតងពេលខ្លះគេដូរមុខដូរមាត់ភ្នែកតូចមើលទៅដូរឲ្យទៅជាភ្នែកធំគ្រប់ប្រភេទគ្រប់យ៉ាងនៅក្នុងការកែសម្ភារ រហូតទៅដល់គេអាចនឹងកែភេទទៀតផងមនុស្សប្រុសកែឲ្យទៅជាភេទមនុស្សស្រីនេះគឺជាប្រាជ្ញារបស់ផងមនុស្សដែលអាចធ្វើបានជ្រឿនណាប៉ុន្តែការមួយដែលមនុស្សធ្វើมันបានគឺចិត្តมันអាចនឹងកែចិត្តបានទេប៉ុន្តែព្រះបន្ទូលរបស់ផងព្រះមានអំណាចអាចនឹងកែចិត្តមនុស្សបានប៉ះពាល់ចិត្តមនុស្សបាននៅក្នុងខនេះ ពាក្យបន្ទូលរបស់ផងព្រះដែលលោកសាវកពេត្រុសនិងសាវកឯទៀតបានប្រកាសទៅគឺគេលឺហើយគេមានសេចក្តីចាក់ចុចនៅក្នុងចិត្តហើយក៏បានសួរទៅដល់លោកពេត្រុសនិងសាវកឯទីថាបងប្អូនអើយតើយើងខ្ញុំត្រូវធ្វើដូចម្ដេចហើយនៅក្នុងខ41បានបញ្ជាក់ប្រាប់ឲ្យយើងថាអ្នកដែលលឺចាក់ចុចនៅក្នុងចិត្តនោះនោះពួកអ្នកដែល ទៅទ bà ួលពៀករបស់គាត់ដោយអំណរគឺពៀកដែលលោកសាវៈបេត្រោបានប្រកាសព្រះមន្តូលទៅក៏ទទួលប៉ុនជ្រមុជទឹកហើយនៅថ្ងៃដល់ដល់នោះមានប្រហែលជា3000នាក់ថែមកើឡើងទៀតព្រះមន្តូលរបស់ផុងព្រះគឺមានអំណាចវិជេសដាព្រះមន្តូលរបស់ផុងព្រះនោះនៅក្នុងបັດកំពីយ៉ាកបចម្ពោះមួយនៅក្នុងខត18 បងប្អូនដល់លោកដែលមានព្រះកម្ពីអាចនឹងបើកផ្ទៀងជាមួយខ្ញុំយ៉ាកុបចម្ពោះមួយនៅក្នុងធ18ទ្រួងបានបង្កើតយឹងរាល់គ្នាមកតាមព្រះហរតិទ្រួងដោយសាព្រះបន្ទូលដល់ពិតប្រជោយឲ្យយើងបានបែបដូចជាផលដំបងក្នុងរបបទាំងប្រមាណដែលទ្រួងបង្កើតមកនៅក្នុងខនេះបានបញ្ជាក់ថាព្រះបានបង្កើតយឹងមកតាមព្រះហរតិទ្រួងដោយសា ព្រះបន្ទូលដល់ពិតមួយទៀតសូមបានមើលនៅក្នុងប័ណ្ណកម្ពីបេត្រូខ្សែទី1ចម្ពុ1នៅក្នុងខ23បេត្រូខ្សែទី1ចម្ពុ1ខ23ត្បិតព្រះបានបង្កើតអ្នករាល់គ្នាជាថ្មីមិនមែនពីពូជដែលតែងតែពុករលួយនោះទេគឺពីពូជដែលមិនចេះពុករលួយវិញគឺជាព្រះបន្ទូលដល់រស់ហើយនៅ جواب លោកប្រေါង្ងបង្កើតយើងចិត្តថ្មីក៏ដោយសារប្រិយមន្ទូលដរស់មួយទីតនៅក្នុងបាត់កម្ពីរូមចម្ពោះ10នៅក្នុងខ10 17រូមចម្ពោះ10ខ10 17ដូចនេះសេចក្តីជំនឿកើតឡើងដោយលើហើយដែលលើនោះគឺដោយសារប្រិយមន្ទូលនៃព្រះអស់លោកបងប្អូនហើយនឹងខ្ញុំបានទទួលសេចក្តីសង្គ្រោះរួចពីអំពីបា ដោយសារព្រះបន្ទូលរបស់ព្រះពរេសដែលយើងបានឮហើយយើងបានទទួលយកទទួលជឿតាមព្រះបន្ទូលនោះសូមបានសម្រុំចិត្តអតិថានព្រះយេស៊ូវឯពងគុំអព្រះគុណរបស់ព្រះអង្គដែលទ្រង់ប្រទានដោយពងគុំយើងខ្ញុំបានមានឱកាសដើម្បីនឹងសិក្សាព្រះបន្ទូលព្រះអង្គជាមួយគ្នានៅថ្ងៃនេះព្រះបន្ទូលរបស់ព្រះអង្គគឺជាព្រះបន្ទូលដែលរសព្រះបន្ទូលដ៏មានអំណាចព្រះបន្ទូលដ៏ពូកែ ស <Rapply> ម្រាប់នឹងឲ្យស្វងគមយើងខ្ញុំរសនៅដល់ពឹងផ្អែកលើព្រះមន្ទូលរបស់ផងប្រា្អងស្វងគមអរព្រះគុណរបស់ប្រា្អងសូមប្រា្អងបានការពារថែរក្សាស្វងគមយើងខ្ញុំទាំងអស់គ្នាបានប្រកបដោយព្រះគុណរបស់ផងទ្រង់បានរសនៅក្នុងអំណាចបេចេស្តានៃព្រះមន្ទូលរបស់ផងប្រា្អងស្វងគមអរព្រះគុណដែលសូមអតិថានទូថ្លាយគ្រប់ការទាំងអស់ក្នុងព្រះនាមដ៏មានអំណាចបេចេស្តារបស់ប្រា្អងគឺជាព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែន